ចាសសូមអរគុណគ្រប់នឹងជម្រាបសួរបងប្អូនបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ជាទីមេត្រីចាសសម្រាប់ថ្ងៃនេះផងដែរនាងខ្ញុំសូមលើកយកនូវអត្ថបទព័ត៌មានថ្មីមួយមកជម្រាបជូនបងប្អូនបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនាចាសអត្ថបទព័ត៌មានថ្មីនេះផងដែរគឺមានចំណងជើងថាប្រកបណាស់ឆ្នាំរកានិងថោះរៀបធំចាប់ពីថ្ងៃនេះឆ្នាំចវកលមមីឆ្លូវមសាញ់មិនត្រូវខកខាននាំដាច់លៀបចាសពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីមុននឹងចូលដល់អត្ថបទព័ត៌មាននេះផងដែរសូមពុកម៉ែបងប្អូននិងប្រិយមិត្តជួយចុច Like Share Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំផងដែរចាសឆ្នាំរកានិងថោះលៀបធំចាប់ពីថ្ងៃនេះឆ្នាំចវកលមមីឆ្លូវមសាញ់ដាច់ខាតអានហើយសារចេញដើម្បីលើករិស័យកែប្រែខ្សែជីវិតឲ្យត្រចះត្រចង់ដោយការទស្សទាយសូមលោកអ្នកបញ្ញាផ្សារចេញឥឡូវនេះអ្វីនឹងបានសម្រេចដោយបំណងប្រាថ្នា comment ចា555រួចផ្សារចេញជាប្រញាប់ឆ្នាំរកាការងារគួរបង្កើនទំនាក់ទំនងល្អជាមួយអ្នករួមការងារលុយកាក់មានឱកាសចាបង្កើនចំណូលថែមមនោសញ្ចេតនាគួរចាម្ចាស់ការជាងនេះក្នុងរឿងមនោសញ្ចេតនាលោកអ្នកមានលៀបមានលុយហោចូលដោយភ្លៀងធ្លាក់ពីលើមេឃតាមទំនាយកំពូលហារ៉ាចិនបានបង្ហាញថាមានលៀបធំលុយធំហោចូលកាន់តែខ្លាំងរិស័យឡើងខ្ពស់ត្រដែតបើលោកអ្នកចង់ធ្វើការផ្លាស់ប្ដូរអ្វីតែងតែផ្ដល់ផលល្អនិងទទួលបានផ្លែផ្កាតបមកវិញយ៉ាងគួរប្រសើររាល់ការងារទទួលទានមានលៀបមានលុយហោចូលច្រើននិងមានចំណេញនាំប្រាក់មកឲ្យដល់ផ្ទះពណ៌នៃលៀបសំណាងពណ៌ខៀវលេខនាំសំណាងគឺលេខ29ឆ្នាំចលៀបធំចាំចូលក្នុងជីវិតមានហុងស៊ុយល្អងៅហេងឡើងខ្ពស់សម្បូរលុយចាយនិងមានលៀបធំដតៃទៀតចូលមកក្នុងពេលដំណើរគ្នានេះចា៎តាមជើងលេខបានកំណត់ថាអ្នកកើតឆ្នាំនេះមានលៀបមានជ័យលុយធំហូរមកចា៎ហៀដៃនៅក្នុងកំឡុងពេលអ្នកនឹងមានអ្នកមានបញ្ញាវៀងវៃអាចសម្រេចរាល់ការងារល្អប្រសើរ comment លេខ168ដើម្បីឲ្យមានលៀបមានជ័យហោចូលមិនដាច់ឆ្នាំវកស្វាចាមន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលរាសីខ្ពស់ត្រដែតប្រាថ្នាឲ្យបានសម្រេចឲ្យអនាគតខ្លាយជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនៃលៀបសំណាង5ព្រឹកទៅដល់6ល្ងាច comment លេខ888យកលៀបសម្បត្តិមហាសំពៅលួងបារមីស័ក្តិសិទ្ធិណាស់សារចាញ់ភ្លៀមទំនាយឆុតបំផុតឆ្នាំ2019នឹងមានសំណាងល្អនិងចាំប្រទានទ្រព្យសម្បត្តិចាំមហាសិទ្ធិមានលៀបមានជ័យមានលុយហោចូលហោហៀបើលោកអ្នកចង់ធ្វើការផ្លាស់ប្ដូរអ្វីតែងតែផ្ដល់ផលល្អនិងផ្លែផ្កាឆ្លើយតបមកវិញយ៉ាងគួរប្រសើរផងដែរហើយរាល់ការងាររកទទួលទានមានលៀបហោចូលលុយកាក់ហោចូលចាច្រើនអាចនឹងមានអ្នកនាំចាប្រាក់មកឲ្យដល់មុខហាងផងដែរចំណែកការធ្វើដំណើរទៅណាមកណាគឺមេឃស្រឡះល្អណាស់សម្រាប់អ្នកចង់ចាចេញដំណើរកំសាន្តរីឯបញ្ហាស្នេហាប្រុសនិងស្រីមានលៀបស្រស់ស្រាយចាសំទោសមានភាពស្រស់ស្រាយនិងផ្អែមល្ហែមប្រពៃណាស់ឆ្នាំថោះទន្សាយមាសបារមីចាដេជះមានអំណាចជាមនុស្សជួយជ្រោមជ្រែងការងារធំតូចដើម្បីឲ្យមានអនាគតអ្នកខ្លាយជាមនុស្សមានចាត់សម្បត្តិវោហាមហាសាលម៉ោងនៃលៀបសំណាង4ព្រឹកដល់9យប់comment លេខ777យកលៀបសម្បត្តិមហាសេដ្ឋីបារមីស័ក្តិសិទ្ធិណាស់សារចាញ់ភ្លាមទំនាយឆុតបំផុតឆ្នាំ2019នឹងមានសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយហោធាចាការរកស៊ីទទួលទានចាគ្រប់ច្រកល្ហកគឺសុខសប្បាយទទួលបានលៀបជ័យនិងប្រកាសគ្រប់ទិសទីចំណែកការធ្វើដំណើរទៅណាមកណាมันមានបញ្ហានោះទេអ្នកប្រកបការងាររកស៊ីជួញដូរលោកអ្នកក៏សោះអង្គើយត្រូវរវិះរវៃដៃជើងព្រោះมันចាដូច្នេះទ្រាប់លៀបដែលបំរុងធ្លាក់មកដល់ដៃនឹងត្រូវចោលហួសធ្លាក់ទៅលើអ្នកដតីចាជាក់ជាពំខាន
រីឯបញ្ហាស្នេហាវិញបើពុំទាន់មានគូគាប់ពេលនេះគឺជាពេលវេលាល្អបំផុតក្នុងការស្វែងរកចាមិត្ត100ឆ្នាំក្នុងជីវិតឆ្នាំកុលចាម៉ោងនៃលៀបសំណាង8ព្រឹកដល់ម៉ោង10យប់ចាខមមិនលេខ789យកលៀបសម្បត្តិអុកញ៉ាបារមីស័ក្តិសិទ្ធិណាស់សៀចាញ់ភ្លៀមទំនាយឆុតបំផុតឆ្នាំ2019នឹងមានលៀបសំណាងល្អនឹងចាប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយហូរចូលហូរហៀររាល់ការងាររកទទួលទានរបស់អស់លោកអ្នកមានលៀបចូលជាលំដាប់មុខដំណែងក៏ឡើងចំណែកការធ្វើដំណើរទៅណាមកណាគឺជួបតែសុខនិងសប្បាយរីឯបញ្ហាសេចក្តីស្នេហាកំឡោះក្រមុំមានភាពស្រស់ស្រាយនិងមានការចេះអត់ឱនចាឲ្យគ្នាល្អប្រពៃឆ្នាំមមីចាសេះនាំលៀបនាំជ័យនាំសុភមង្គលរាសីខ្ពស់ត្រដែតប្រាថ្នាអ្វីបានសម្រេចហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនៃលៀបសំណាងម៉ោង4ព្រឹកដល់ម៉ោង7ល្ងាចខមមិនលេខ777យកលៀបសម្បត្តិទេវតាទ្រព្យបារមីស័ក្តិសិទ្ធិណាសៀចាញ់ភ្លៀមតំនាយឆុតបំផុតឆ្នាំ2019នឹងមានលៀបសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយហូរហៀរបើលោកអ្នកចង់បានធ្វើការផ្លាស់ប្ដូរអ្វីតែងតែផ្ដល់ផលល្អនិងផ្លែផ្កាតបមកវិញគាត់ប្រសើរផងដែរហើយរាល់ការងាររកទទួលទានមានលៀបហូរចូលលុយកាក់ហូរចូលចាច្រើនអាចនឹងមានអ្នកនាំប្រាក់មកឲ្យដល់មុខហាងផងដែរចំណែកការធ្វើដំណើរទៅណាមកណាគឺមេឃស្រឡះល្អណាស់សម្រាប់អ្នកចង់ដើរចាដំណើរកំសាន្តរីឯបញ្ហាស្នេហាប្រុសនិងស្រីមានលៀបចាមានភាពស្រស់ស្រាយនិងផ្អែមល្ហែមប្រពៃណាស់ឆ្នាំឆ្លូវគូនាំលៀបអុកញ៉ាចិញ្ចឹមមានសំណាងឈ្នះចាអស់មារសត្រូវប្រាថ្នាអ្វីបានសម្រេចនឹងអនាគតបានខ្លាចជាសិទ្ធិកហបដីឬក៏អតិថិជនជាន់ខ្ពស់ម៉ោងនៃលៀបសំណាង8ព្រឹកដល់ម៉ោង7យប់ខមមិន555ចាស់យកលៀបសម្បត្តិអ្នកមានជាន់ខ្ពស់បារមីស័ក្តិសិទ្ធិណាសៀចេញភ្លៀមនាំចាសៀចេញភ្លៀមទំនាយឆុតបំផុតឆ្នាំ2019នឹងមានសំណាងល្អនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយហូរហៀរចាឆ្នាំមសាញ់ចាពុះទេវតាចិញ្ចឹមនាំលៀបអុបរាជចិញ្ចឹមមានលៀបមានជ័យរាសីខ្ពស់ត្រដែតមានមនុស្សម្នាជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនៃលៀបសំណាង7ព្រឹកដល់ម៉ោង7ល្ងាចខមមិនលេខ666យកលៀបសម្បត្តិអតិថិជនលុយ100លានបារមីស័ក្តិសិទ្ធិណាស់សៀចាញ់ភ្លៀមទំនាយឆុតបំផុតឆ្នាំ2019នឹងមានលៀបសំណាងល្អនិងប្រទានសម្បត្តិមហាសេដ្ឋីមានលៀបមានជ័យមានលុយហូរហៀររាល់ការងាររកទទួលទានចាថ្ងៃនេះទទួលបានលៀបផលយ៉ាងក្រាស់ក្រែលសម្រាប់ចាការងាររកស៊ីជួញដូរវិញមានការទិញលក់ចូលចាលក់ចេញគ្រប់គ្រាន់បើបើពិសេសនោះបើមានការបើករបរថ្មីផងគឺពិតជាល្អប្រពៃបំផុតការធ្វើដំណើរទីចិត្តទីឆ្ងាយគឺជួបតែសេចក្តីសុខរក្សាសេចក្តីសុខសែនសានដោយសពមួយដងរីឯបញ្ហាស្នេហាវិញក៏มันមានកើតជាវិវាទអ្វីផងដែរពោលគឺកើតតែរឿងល្អនិងមានសុភមង្គលណាស់ចាប់ពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីចាសម្រាប់អត្ថបទព័ត៌មានចាសហោរាសាស្ត្រដែលនាងខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់និងទស្សនានៅពេលនេះផងដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងសូមអរគុណរាល់ការតាមដានសម្ដាប់និងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តសូមអរគុណសូមគោរពលា